teacher teacher បបប្រែថាគ្រូបង្រៀនណាគ្រូបង្រៀនគេពយល់ថា teacher is someone whose job is to teach in school or a college អញ្ចឹងគ្រូបង្រៀនគឺជាអ្នកដែលមានអាជីពជាអ្នកបង្រៀននៅតាមសាលារៀនឬក៏នៅតាមសកលវិទ្យាល័យនានាអញ្ចឹងនឹងក៏ហៅថាគ្រូបង្រៀនលក្ខណៈទូទៅបន្តិចជាពាក្យទី2ពាក្យ trainer trainer បកប្រែថាគ្រូបណ្ដុះបណ្ដាលឬក៏គ្រូបង្ហាត់ឬក៏អ្នកបង្ហាត់អញ្ចឹងយើងមើលការពន្យល់ trainer is a person who teach skill to people or animal and prepare them for a job activity or sport អញ្ចឹង trainer គឺជា trainer គឺជាអ្នកដែលបង្រៀនជំនាញអ្នកដែលបង្រៀនជំនាញណាដល់មនុស្សឬក៏ដល់សត្វហើយរៀមឬក៏បំពាក់ពួកគេឲ្យអាចបំពេញការងារអ្វីមួយបានឬក៏គ្រូក៏ធ្វើកិច្ចការឬក៏ធ្វើសកម្មភាពអ្វីមួយបានដោយការបំពាក់ទាំងអស់ហ្នឹងឬក៏ឲ្យលេងកីឡាបានអញ្ចឹងដូចជា sport trainer ដូចអ្នកបណ្ដុះបណ្ដាលផ្នែកកីឡាហើយអ្នកបណ្ដុះបណ្ដាលផ្នែកគ្រប់គ្រងអ្នកបណ្ដុះបណ្ដាលផ្នែកបញ្ចូលទិន្នន័យឬក៏អ្នកបណ្ដុះបណ្ដាលផ្នែកកុំព្យូទ័រទាំងអស់ហ្នឹងគេហៅ trainer គឺជាគ្រូបណ្ដុះបណ្ដាលគ្រូបង្ហាត់ឬក៏អ្នកបង្ហាត់ coach អ្នកអស់នោះធ្លាប់ឮណាពិសេសគឺក្រុមបាល់ទាត់មានគ្រូបង្រៀនគេគ្រូបង្វឹកគេគេហៅគ្រូបង្វឹកឬគ្រូបង្ហាត់គេហៅ coach តាមហើយពាក្យហ្នឹងក៏មិនមែនប្រើសម្រាប់តែក្នុងបាល់ទាត់ដែរគឺនៅក្នុងកន្លែងការងារឬកន្លែងហាត់ប្រាណកន្លែងអីក៏គេប្រើពាក្យ coach ដែរអញ្ចឹង coach បកប្រែថា someone coach is someone whose job is to teach people to improve in sport or in skill or school subject អញ្ចឹង coach បកប្រែថាអ្នកដែលមានអាជីពជាអ្នកបង្ហាត់បង្រៀនឲ្យគេអភិវឌ្ឍជំនាញមិនធ្វើឲ្យគេជំនាញគេប្រសើរលូតលាស់ជាងមុនឲ្យចេះច្បាស់លាស់ដោយឲ្យចេះដូចជាបង្រៀនឲ្យលេងកីឡាឬក៏បង្រៀនឲ្យធ្វើអនុវត្តទៅលើការងារណាមួយបង្រៀនឲ្យដូចថាឲ្យយល់ច្បាស់ទៅលើជំនាញណាមួយនៅសាលារៀនអញ្ចឹង coach បើប្រែថាគ្រូបង្វឹកឬក៏គ្រូបង្ហាត់ tutor and tutorTutor ឬក៏ Tutor បកប្រែថាគ្រូបង្រៀនឯកជនគ្រូបង្រៀនឯកជនគឺជាគ្រូបង្រៀនដែល Tutor is a teacher who teach a child outside of school especially in order to give the child extra help with a subject they find difficult អញ្ចឹងណា Tutor ជាគ្រូបង្រៀនឯកជនដែលបង្រៀនសិស្សឬក៏បង្រៀនក្មេងនៅក្រៅសាលាជាពិសេសជាគេហៅគ្រូបង្រៀនបំពន់ណាណានៅពេលដែលក្មេងហ្នឹងគាត់មានការខ្សោយឬក៏មិនសូវយល់កន្លែងណាឬក៏ពិបាកយល់កន្លែងណាមួយឬក៏មុខជំនាញណាមួយគ្រូហ្នឹងត្រូវបានគេជួលមកពន្យល់បង្រៀនបន្ថែមដើម្បីឲ្យសិស្សហ្នឹងឲ្យរៀនតាន់គេឲ្យចាប់បានឧទាហរណ៍ថាកូនសិស្សហ្នឹងគាត់ខ្សោយខាងគណិតវិទ្យាអញ្ចឹងឪពុកម្ដាយគាត់ត្រូវជួល tutor មួយមានថាគ្រូបង្រៀនឯកជនមួយដើម្បីមកបំពាក់បំពន់ឬក៏ពង្រឹងដល់សិស្សឬកូនរបស់ខ្លួនហ្នឹងតាក់ទងទៅនឹងអាចលែងដែលកូនខ្សោយដើម្បីឲ្យកូននឹងរៀនតាន់គេអូខេអញ្ចឹង tutor ណា tutor គ្រូបង្រៀនឯកជនតទៀត instructor គេហៅគ្រូបង្រៀនឬក៏គ្រូបង្ហាត់ឬក៏គ្រូណា instructor យើងមើលទាំងអស់គ្នា instructor is a person whose job is to teach peoplea practical skill អូខេចឹង instructor ហ្នឹងគឺជាគ្រូបង្ហាត់ណាគឺជាអ្នកដែលមានការងារជាគ្រូជាការបង្ហាត់ឲ្យគេចេះជំនាញផ្ទាល់ផ្ទាល់ instructor is a person whose job is to teach people practical skill ឧទាហរណ៍ដូចជា aerobic instructor driving instructor ឬក៏ ski instructor ឬក៏ swimming instructorអញ្ចឹង instructor គឺជាអ្នកដែលមានការងារជាអ្នកបង្រៀនគេឲ្យចេះលើកិច្ចការឬក៏ការអនុវត្តជាក់ស្ដែងអ្វីមួយឧទាហរណ៍ដូចជាគ្រូបង្រៀនហាត់ប្រាណអាហ្នឹងគេហៅ instructor ណាក្នុងនេះទៅ start olympic ឬក៏ទៅ motole ឃើញអ្នកម្នាក់ហ្នឹងដែលគាត់បញ្យលបង្ហាញគេថាគេរាំមិនខ្មិចរាំមិនខ្មិចធ្វើមិនអាហ្នឹងគេហៅ instructor
โอเคហើយហើយអ្នកគ្រូបង្រៀនហែលទឹកគ្រូបង្រៀនបើកបោណាគ្រូបង្រៀនជីស្គីនៅប្រទេសយើងមិនសូវមានគ្រូបង្រៀនអញ្ចឹងទេភាគច្រើនយើងរៀនខ្លួនឯងណាប៉ុន្តែគ្រូថ្នាក់បំផុតបើសិនជាយើងអត់បានឆ្លងកាត់ពីអ្នកណាជាអ្នកពន្យល់បង្ហាញពន្យល់បង្ហាញនេះគេហៅ instruct ថាតើធ្វើរបៀបណាហើយរបៀបណាបានត្រឹមត្រូវអញ្ចឹងយើងរៀនតាមតាងងាយៗណាប៉ុន្តែនៅប្រទេសគេគឺគេប្រយ័ត្នប្រយែងណាក្នុងការហាត់ទ្រីហែលទឹកគេត្រូវតែមានក្បួនតែគេហែលមិនហែលមិនអញ្ចឹងគេ instruct គេពន្យល់បង្ហាញបន្ថែមឬក៏ធ្វើឲ្យយើងនឹងអាចធ្វើបានតាមរយៈការបង្ហាត់របស់ពួកគេអញ្ចឹង instructor គ្រូបង្រៀនឬគ្រូបងគ្រូឬក៏គ្រូបង្ហាត់lecturer បកប្រែថាគ្រូបង្រៀនឬក៏សាស្ត្រាចារ្យអញ្ចឹង lecturer is someone who teach at a college or university អញ្ចឹងឲ្យតែអ្នកណាបង្រៀននៅគ្រូសាកលវិទ្យាល័យឬក៏នៅវិទ្យាល័យគេហៅ lecturer អញ្ចឹងគ្រូយើងដែលរៀននៅដែលយើងរៀននៅជាមួយនៅសាកលវិទ្យាល័យនៅមហាវិទ្យាល័យឬក៏នៅវគ្គបណ្ដុះបណ្ដាលជំនាញអីផ្សេងៗគេហៅ lecturer អូខេអញ្ចឹងគ្រូបង្រៀនឬក៏សាស្ត្រាចារ្យចុះ educator បកប្រែថាម៉េចបកប្រែថាអ្នកអប់រំឬក៏អ្នកបង្រៀនអញ្ចឹង educator is a person who teach people educator គឺជាអ្នកដែលបង្រៀនមនុស្សអ្នកបង្រៀននឹងវាមានទាំងអស់ទាំងអ្នក instructor ទាំងអីទាំងអ្នកគ្រូបង្រៀននៅសាកលវិទ្យាល័យទាំងគ្រូបង្រៀននៅសាលារៀនទាំងគ្រូបង្រៀននៅតាមវគ្គបណ្ដុះបណ្ដាលនានាក៏ដូចជាគ្រូបង្រៀនដែលទៅផ្សព្វផ្សាយសុខភាពដល់ប្រជាជននៅតាមខេត្តតាមស្រុកតាមភូមិដើម្បីប្រជាជនយល់អំពីវិលរបៀបរស់នៅហូបចុកឬក៏ការពារសុខភាពឲ្យបានយ៉ាងម៉េចអានឹងគេហៅថា educator ដែរគឺជាអ្នកដែលបង្រៀនឬក៏អ្នកដែលអប់រំអូខេអញ្ចឹង educator professor បើប្រែសាស្ត្រាចារ្យពី professor គឺជាសាស្ត្រាចារ្យនៅក្នុង is a professor is a teacher ofhighest rank in the department of university of a university អញ្ចឹងបើប្រែទៅ professor គឺជាគ្រូដែលមានឋានៈខ្ពស់ណាគ្រូដែលមានកម្រិតខ្ពស់នៅក្នុងផ្នែកនេះមួយនៅក្នុងផ្នែកផ្សេងផ្សេងនៃសាកលវិទ្យាល័យឧទាហរណ៍ថានៅសាកលវិទ្យាល័យមួយដែលមានប្រធានផ្នែកគ្រូដែលប្រកែដែលខ្លាំងជាងគេដែលមានឋានៈខ្ពស់ក្នុងនោះគេហៅថា professorប៉ុន្តែនៅស្រុកយើងឲ្យតែគ្រូបរិញ្ញានៅមហាវិទ្យាល័យហៅ professor ទាំងអស់តែពិតអត់ត្រូវទេនៅប្រទេសគេមានលក្ខខណ្ឌច្រើនណាដើម្បីក្លាយជា professor គឺมันអាចគ្រាន់តែរៀនចប់ហើយមកបរិញ្ញានៅមហាវិទ្យាល័យអាចហៅ professor បានទេពួកគេមានវគ្គមានគ្លីបរបស់គេអញ្ចឹងនៅក្នុងនេះគេបញ្ជាក់ដែរថា teacher professor is a teacher of the high rank in the department of a university ណា professor សាស្ត្រាចារ្យគឺជាគ្រូដែលស្ថិតក្នុងលំដាប់ខ្ពស់នៅក្នុងផ្នែកនៃមួយនីមួយនៃសាកលវិទ្យាល័យឧបនាថា professor ផ្នែក psychology ផ្នែកចិត្តសាស្ត្រ professor ផ្នែក economic មានន័យថាគាត់តែអ្នកខ្លាំងផ្នែក economic ជាងអ្នកដតីដែលធម្មតាมันអាចអ្នកធម្មតាហៅ professor បានទេហើយមានបទពិសោធន៍មានច្រើនណាស់ mentor ក៏បានអ្នកណែនាំឬក៏អ្នកផ្ដល់ប្រឹក្សាអញ្ចឹង mentor is a person who gives a young or less experienced person help and advice over a period of time especially at work or at school អញ្ចឹង mentor ហ្នឹងគេហៅថាអ្នកណែនាំឬក៏អ្នកផ្ដល់ប្រឹក្សាគឺជាអ្នកដែលផ្ដល់ឱវាទឬក៏ដំបូន្មានឬក៏ផ្ដល់ជាគំនិតយោបល់ដល់ក្មេងជំនាន់ក្រោយដែលក្មេងៗទាំងអស់នឹងអត់មានបទពិសោធន៍ទេប៉ុន្តែគាត់ជាអ្នកផ្ដល់អវាទផ្ដល់ផ្លូវផ្ដល់សេចក្តីណែនាំគេហៅជាមគ្គុទ្ទេសណាឲ្យក្មេងជំនាន់ក្រោយរៀនសូត្របានល្អអ្នក mentor មាននៅសាលារៀនក៏ដូចជានៅកន្លែងធ្វើការអញ្ចឹងបើនៅសាលារៀនវិញគាត់ផ្ដល់ជាអវាទផ្ដល់ជាចំណេះដឹងផ្ដល់ជាអនុសាសន៍ដើម្បីឲ្យក្មេងៗជំនាន់ក្រោយនឹងរៀបចំជីវិតរៀបចំអាជីពឬក៏ការងាររបស់ខ្លួនឬការសិក្សារបស់ខ្លួនបានជោគជ័យ
នៅកន្លែងធ្វើការក៏ដូចគ្នានៅកន្លែងធ្វើការគេមាន mentor mentor គឺជាអ្នកដែលផ្ដល់អវាទផ្ដល់អីក្នុងប្រទេសពួកឯងយើងកាលណាយើងអនុវត្តការងារផ្សេងផ្សេងយើងកាលយើងខុសយើងកាលយើងគេហៅថាអារម្មណ៍យើងស្រក់ស្រុតអីចឹងណាអញ្ចឹងយើងត្រូវការ mentor ម្នាក់ដើម្បីឲ្យយោបល់យើងដើម្បីងាយយើងដើម្បីបង្ហាញយើងដើម្បីឲ្យខ្លាចជាអ្នកជោគជ័យហើយអ្នកដែលជោគជ័យសំខាន់សំខាន់ធំធំកន្លងមកគឺសិតតែមាន mentor ណាសិតតែមាន mentor មានអ្នកដែលផ្ដល់អវាទមានអ្នកដែលផ្ដល់មគ្គុទ្ទេសធ្វើឲ្យគាត់អាចអនុវត្តកិច្ចការរបស់ខ្លួននឹងបានជោគជ័យពួកឯងកិច្ចការមិនងាយជោគជ័យទេបើសិនជាយើងគ្មាន mentor នោះប៉ុន្តែអ្នកខ្លះក៏បានជោគជ័យដោយមិនចាំបាច់មាន mentor ដែរណា substitute teacher បើប្រែថាគ្រូជំនួសពេលដែលគ្រូយើងអត់នៅមានគ្រូមកជំនួសគេហៅ substitute teacher ណា you teacher assistant មានន័យថាជំនួយការគ្រូគាត់មិនមែនជាគ្រូទេតែគាត់ជួយការងារគ្រូឧទាហរណ៍ដូចជាគាត់ជួយរៀបចំប្រដាប់ប្រដាក្នុងការបង្រៀនគាត់ជួយកាន់ slide កាន់អីក្នុងការបង្រៀនអីផ្សេងផ្សេងទៀតគាត់ជួយយកអានេះអានោះឲ្យនេះគេហៅ teacher assistant ហ្នឹងគាត់រៀបចំឯកសារឬក៏ប្រដាប់ប្រដាសម្រាប់គ្រូបង្រៀនហ្នឹងអូខេ guru guru បើប្រែថាគ្រូ guru គឺបើប្រែថាមេសាសនាឬក៏គ្រូបង្រៀនដែលគេគោរពមេសាសនាធំធំគឺ guru is a religious leader or teacher in Hinduism Hindu religion អញ្ចឹង guru គឺជាមេសាសនានៅក្នុងសាសនាព្រាហ្មណ៍ប៉ុន្តែអ្នកនរគ្នាប្រហែលជាធ្លាប់ឮហើយពាក្យ guru បើសិនអ្នកនរគ្នាធ្លាប់ហាត់យូហ្គាគេនឹងប្រើពាក្យ guru អញ្ចឹងណា guru បើប្រែថាគ្រូណាឬក៏មេសាសនាតែប៉ិតខ្ញុំគិតថាពាក្យដើមនៃពាក្យគ្រូភាសាខ្មែរយើងគឺពាក្យមកពីពាក្យ guru នឹងឯង master master បើប្រែសាស្ត្រាចារ្យគ្រូចាងវាងឬក៏ចៅហ្វាយនាយ master is a person who is very skillful in a particular job or activity or the head of the some school or university or college អញ្ចឹងណាអញ្ចឹង master ពាក្យ master មួយម៉ាត់នឹងអាចជាសាស្ត្រាចារ្យគ្រូដែលជំនាញខ្លាំងគេហៅសាស្ត្រាចារ្យឬក៏គ្រូក្បាច់គុណគ្រូក្បាច់គុណមើលឃើញកុងហ្វូផាន់ដាគ្រូគាត់ហ្នឹងក៏គាត់មានគាត់ជាអ្នកជំនាញខ្លាំងណាគេហៅអញ្ចឹងគេហៅ master អញ្ចឹងអ្នកជំនាញខាងដាវខ្លាំងខាងដាវគេហៅ master of sword មែនទេអ្នកជំនាញខាងកុងហ្វូគេថា master of kung fu អីចឹងទៅហ្នឹង master គឺគ្រូឬក៏អ្នកដែលជំនាញដែលខ្លាំងដែលស្ទាត់ជំនាញខ្លាំងហើយចាងវាងកសែតគេហៅ master ដែរប្រធានក្រុមហ៊ុនអីគេហៅ master ដែរចៅហ្វាយនាយរបស់យើងគេហៅ master ដូចគ្នាណា